ខ្ញុំបាទអនុញ្ញាតជម្រាបសួរបងប្អូនពុកម៉ែនៅតាមបណ្ដាខេត្តឬមួយនៅតាមរាជធានីភ្នំពេញបាទថ្ងៃនេះជួបគ្នាសារជាថ្មីម្ដងទៀតហើយបងប្អូនណាបាទថ្ងៃនេះខ្ញុំបាទពំនាំប្រភេទឡានមួយគ្រឿងដើម្បីថតជាវីដេអូឡាយចែកជូនបងប្អូនពុកម៉ែបាទដែលកំពុងតែស្វែងរកប្រភេទឡានលក្ខណៈជិះគ្រួសារប្រភេទឡានដឹកប្រភេទឡានចូលចំការបាទប្រភេទឡានចូលព្រៃបាទបងប្អូនបាទមកដល់ហើយបងប្អូនណាបាទមុននឹងខ្ញុំលំអិតពីប្រភេទឡានមួយគ្រឿងនេះខ្ញុំក៏សែនអំណរអគុណដល់បងប្អូនពុកម៉ែទាំងអស់គ្នានិងអ្នកលេងបណ្ដាញ YouTube បាទដែលចំណាយពេលក្នុងការតាមដានជារៀងរាល់ពេល live បងប្អូនណាបាទឥឡូវខ្ញុំលំអិតបន្តិចពីប្រភេទឡានមួយគ្រឿងនេះបងប្អូនណាបាទឡានមួយគ្រឿងគឺប្រភេទឡានម៉ាកតូយតាតាកូម៉ាឆ្នាំ95បងប្អូនណាបាទឆ្នាំ95ពណ៌ស្លែបងប្អូនណាបាទប្រើម៉ាស៊ុតបងប្អូនណាម៉ាស៊ីន4អូតូកាពីតាប៉ង2ប្រើម៉ាស៊ុតបងប្អូនណាបាទឯកសាររបស់វាគ្រប់ទាំងអស់បងប្អូនណាបាទអត់មានខ្វះខាតចំណុចត្រង់ណាទេបាទឡាននេះនិយាយទៅពាក់ផ្លាកលេខរបស់វាកំពង់ចាម 2A0552 បងប្អូនណាបាទពាក់ផ្លាកលេខរបស់វាបងប្អូនណាបាទឯកសារគ្រប់បងប្អូនបាទប្រភេទឡានដឹកប្រភេទឡានចូលចំការបងប្អូនដឹកអីវ៉ាន់ធ្ងន់បងប្អូនណាបាទលក្ខណៈគ្រួសារក៏ត្រូវទេបងប្អូនបាទតែបងប្អូនពុកម៉ែដែលថាចង់យកទៅដឹកអីវ៉ាន់ដឹកអីឡានដឹកចូលចំការចូលព្រៃចូលអីត្រូវមកបងប្អូនបាទប្រើម៉ាស៊ុតបងប្អូនណាបាទម៉ាស៊ីនតូជីតា 3L បងប្អូនណាបាទប្រើម៉ាស៊ុតបាទស្រស់ស្អាតមែនតើឯកសារគ្រប់បាទនិយាយទៅឡាននេះមានការតុបតែងរៀបចំរួចជាស្រេចហើយបងប្អូនបាទមានការតុបតែងរួចជាស្រេចហើយអត់មានខ្វះខាតចំណុចត្រង់ណាទេបាទទឹកថ្នាំរបស់វាបាន 50% បងប្អូនណាបាទខាងខ្ញុំរៀបចំជូនបងប្អូនពុកម៉ែហើយបងប្អូនណាបាទខាងខ្ញុំរៀបចំជូនបងប្អូនពុកម៉ែហើយមានការតុបតែងយ៉ានសម្បកកង់ឡើងធំហើយបងប្អូនណាបាទបងប្អូនបានឃើញបងប្អូននេះបាទសម្បកកង់យ៉ាននេះធំមកហើយបងប្អូនណាមានតោះទេបងប្អូនបាទស្រស់ស្អាតមែនតើបាទប្រភេទឡានមួយគ្រឿងនេះបងប្អូនណាបាទតាកូម៉ាពណ៌ស្លែឯកសារគ្រប់បងប្អូនណាបាទស្រស់ស្អាតមែនតើបាទទឹកថ្នាំរបស់វានិយាយទៅអត់មានស្លេកស្លោកហើពណ៌ទេបងប្អូនណាបាទអត់មានស្លេកស្លោកហើពណ៌នៅអែមទាំងអស់ប្រភេទឡានអត់មានបុកឡានអត់មានប៉ះបងប្អូនណាបាទស្រស់ស្អាតមែនតើបាទស្រស់ស្អាតមែនតើតែថាបងប្អូនពុកម៉ែថាចង់បានយកទៅប្រើប្រាស់ជិះលក្ខណៈគ្រួសារក៏ត្រូវដឹកអីវ៉ាន់ក៏ត្រូវបងប្អូនណាបាទដឹកអីវ៉ាន់ចូលព្រៃចូលចំការឡើងភ្នំឡើងអីត្រូវមកបងប្អូនណាប្រភេទឡានតាកូម៉ាឆ្នាំ95ម៉ាស៊ីន4អូតូកាពីតាប៉ង2បងប្អូនបាទឥឡូវខ្ញុំនឹងថតប្លុកខាងក្រោមដើម្បីឲ្យបងប្អូនពុកម៉ែមើលឲ្យបានច្បាស់ពីប្រភេទឡានមួយគ្រឿងនេះបងប្អូនណាបាទនេះបងប្អូនពុកម៉ែណាបាទសាច់ដែកសាច់អីអត់មានពុកធ្លុះធ្លាយទេនៅស្អាតទាំងអស់ហើយសាក់ស៊ីរបស់វាអត់មានតាប់មានអីទេនៅស្អាតទាំងអស់បងប្អូនណាបាទបងប្អូនពុកម៉ែបានឃើញហើយអត់មានតាប់មានអីទេនៅស្រស់ស្អាតទាំងអស់បងប្អូនបាទសាច់ដែកសម្បកកង់បងប្អូនបាទអត់មានខ្វះខាតទេបងប្អូនណាបាទឥឡូវបងប្អូនកលែកមើលខាងបាតម៉ាស៊ីនរបស់វាណាបាទរបស់វាបាទបងប្អូនបាទរបស់វាបងប្អូនណាបាទសាច់ដែកសាច់អីនៅស្រស់ស្អាតអត់មានពុកខុងឆ្លុះធ្លាយទេនៅស្អាតមែនតើបងប្អូនណាបាទសាច់ដែកប្រភេទឡានដឹកបងប្អូនណាបាទឡាននេះនិយាយទៅអត់មានប្រភេទឡានកាត់តូឡានដូពណ៌ទេបងប្អូនបាទស្រស់ស្អាតមែនតើបាទអត់មានឡានកាត់តូឡានដូពណ៌ទេមែនតើបាទឥឡូវខ្ញុំនឹងថតប្លុកខាងក្នុងដើម្បីបងប្អូនពុកម៉ែមើលជាបន្តទៀតបងប្អូនបាទនេះបងប្អូនខាងក្នុងរបស់វាបាទខាងក្នុងរបស់វាតាប់លោតាប់អីនៅស្រស់ស្អាតទាំងអស់អត់មានខ្វះខាតទេនៅមែនតើហើយស្រោមពូកស្រោមអីនៅស្អាតទាំងអស់បាទស្រោមពូកអីនៅរៀបការមានការតុបតែងរៀបចំរួចជាស្រេចហើយបងប្អូនណាបាទស្រស់ស្អាតមែនតើហើយប្រអប់លេខម៉ាស៊ីនចាក់សិនអីនៅដំណើរការបានស្អាតទាំងអស់មានខ្វះខាតចំណុចត្រង់ណាដែរនៅទាំងអស់បងប្អូនប្រភេទឡាននេះបងប្អូនណាបាទនេះបងប្អូនណា
ô tô Capita bằng phone bạn này ô tô Capita bong pi bằng phone bạn ô tô Capita bong pi bạn hết ngay chỉnh trang cho con đang xa đây bằng phone bạn hot men khoa khát trong nó trong nào thế bạn ngay chỉnh trang cho con đường em đấy ăn miền bạc bay là hay pre ram tế bằng phone bạn bạn rồi ăn nằm tên bạn đi bong phone bạn trông về hàng cõi bong phone bạn trông hàng cõi nơi em mình tên bong phone nó bạn được phết lán trồng ven bằng phố nát bạt trồng ven bạtประเภท lan đất lan châu trầm ca bạt trồng ven bạt châu trầm ca bằng phố nát bạt bạt đã bong ô phục ma lên như không bản làm YouTubeแต่ได้ทากำปุงแต่สบายนรกจองบานโยตือปลาปลาจีแหลกกันนะกรุษาพองดักกวันพองบางโอนนะบาดบาดลานโจจำกาโจเปรย์บางโอนหายลานนี่อย่าเต้นไหลเอาเวียทูทลายเต้บางโอนนะบาดทูทลายมันเต้นบางโอนลานประเภทมือเครื่องในบางโอนนะบาดบาดหายบางโอนในทะเลในขนมบรรดา YouTube บางโอนคอมพลีทจุดจัดกันหลายจิ้วหรือมือกันหลายกันดังดำใบสไวรอปอร์เมียนบานคืนทำไมเจียบันต่อติดปีชนะของบาดบางโอนบาดปรับอ่านมันเต้นบาดบาดแล้วขยำน้องทอเป็นล็อกหางล็อกมาเส้นบางโอนนะบาดทอดฝักล็อกเส้นดำใบบางโอนตรงไม้เมื่อบานจุ่มบาดเจียบันต่อติดกับไม้ทาบางโอนตรงไม้มองปีชงายขอเชิงขอตนาลุยอดประหยัดได้ทราบวิประเภทล้านมือเครื่องในบางโอนบาดปรับอ่านมันเต้นบางโอนนะบาดบาดบางโอนปกไม้บานเคยตอนแรกบางโอนนะบาดเนี่ยบานเคยหายบาดประเภทลานตากม้าชนำกายปรำปรามาสดบางโอนบาดมาเส้นบาเวมาเส้นโตจิตาบางโอนบาดมาเส้นบาเวมาเส้นโตจิตาเล็กใบอัลบางโอนนะบาดเส้นโตจิตาบาดมันเต้นบาดเส้นโตจิตาปรามาสดบางโอนนะบาดลานนี่เยอะเต้เมียนกาลานบกไปเต้บางโอนนั่นสะอาดแต่บางโอนนะบาดโกลโบมโกลเคลียร์ในสะอาดแต่งเมนควาคาดจุ่มในตรงนาได้นั่นมันเต้นบางคนนะบาดมันเต้นบาดฟรอสอาดมันเต้นบางคนนะบาดเพลลามมือเครื่องบางคนนะบาดทำน้ำบะเวก็ในสะอาดได้เมนควาคาดจุ่มในตรงนาได้นั่นแต่งบางคนนะบาดสะอาดมันเต้นบาดเพลมือเครื่องบางคนนะบาดห้อยบงโปในทาในตามมาดาแคทหรือมวยในตามได้ตีนี้ผมเป็นยังนำบอลเซนจังดังปีพอเมียนลำพัดบรรท้ายบางคนนะบาดแตะตองตามเลยจุดซับบางคนนะบาดปิงจัดลายเนี่ยบางคนแตะตองตามเลยจุดซับในกรองวิโตระบอกย้อมหรือมวยมองตัวเตะดอกหลายล้านตอนบาดไหนในค้างเรียตีนี้ผมเป็นบางคนนะบาดในค้างเรียตีนี้ผมเป็นบาดมองตัวเตะดอกหลายล้านตอนบาดในค้างเรียตีนี้ผมเป็นบาดให้บางคนคอมพลีทจุดจัดหลายจิ้วมือหลายกันดังดำใบสบายรอปอร์เมียนบ้านเคยงานทำไมเจียบันต่อติดวิจารณ์จากบ้านบางคนนะบาดให้ดำไหลบางเวียขยำลงทอดวิดีโอบรรจับขยำลงดักดำไหลตามกรอยบางคนบาดขยำในเยี่ยเลยลุบข้อชกองปากกาหน้ามุ้ยส้มบางคนขันเตยไปต้องเราดูกินฟองบาส้มบางคนของส้มจุ่มเรียบ